ព័ត៌មានគ្រោះថ្នាក់ចរាចរណ៍ជាបន្តតាក់ទងទៅនឹងម៉ូតូ PCX ប្រលះជាមួយម៉ូតូ LED នៅច្រមុះជ្រូកស្ទឹងមានជ័យបណ្ដាលឲ្យស្លាប់ម្នាក់របួសធ្ងន់3នាក់ចាក់ហុចណាស់យុវជន3នាក់បានរបួសធ្ងន់និងម្នាក់ទៀតត្រូវបានស្លាប់ពេលបញ្ជូនទៅកាត់មន្ទីរពេទ្យបានពាក់កណ្ដាលផ្លូវខណៈពេលដឹកតាមរថយន្តសង្គ្រោះទៅកាត់មន្ទីរពេទ្យនៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយកាលពីវេលាម៉ោង 12:30 នាទីយប់រំលងចាឈានចូលដល់ថ្ងៃច័ន្ទ11ខែពក្គុនឆ្នាំរកាត្រូវនឹងថ្ងៃទី12ខែមិនិលឆ្នាំ2018នៅចំណុចច្រមុះជ្រូកស្ទឹងមានជ័យទល់មុខនឹងមន្ទីរពេទ្យចុងស៊ីងចានៅផ្លូវលេខ217សង្កាត់ស្ទឹងមានជ័យទី2ខណ្ឌមានជ័យរាជធានីភ្នំពេញបើយោងតាមប្រភពពីសាកសីនៅកន្លែងកើតហេតុបរិសុទ្ធម្នាក់ជាសន្តិសុខក៏បានបញ្ជាក់ប្រាប់ម្ដងថានៅមុនពេលកើតហេតុក៏បានឃើញម៉ូតូមួយគ្រឿងចាម៉ាក់ LED ដប់គ្នាចំនួន3នាក់បានធ្វើដំណើរពីលិចមកជើងចាក់ក្នុងល្បឿនយ៉ាងលឿនបំផុតចំណែកឯអ្នកជិះម៉ូតូ Mac PCX ម្នាក់ឯងបានធ្វើដំណើរឆ្លងផ្លូវបញ្ច្រាសទឹះពីត្បូងឆ្លងទៅជើងចេញពីទីតាំងចាណេត24ម៉ោងហើយត្រូវបានបុកគ្នាយ៉ាងពេញទំហឹងតែម្ដលដួលបុកក្បាលស្រោចឈាមពេញដងផ្លូវហើយភ្លាមៗនោះរថយន្តសង្គ្រោះបន្ទាន់ក៏ដឹកទៅកាត់មកទីពេទ្យតែមួយសន្ទុះក្រោយមកក៏បានឃើញរថយន្តសង្គ្រោះត្រឡប់មកវិញហើយប្រាប់សមត្ថកិច្ចថាជនរងគ្រោះត្រូវបានស្លាប់បាត់ទៅហើយដល់ហើយសមត្ថកិច្ចក៏បានបញ្ជាក់ឲ្យដឹងដែរថាជនរងគ្រោះចាដបានស្លាប់បាត់បង់ជីវិតនោះពុំត្រូវបានស្គាល់នោះទេជនរងគ្រោះចាដបានជិះម៉ូតូ Mac PCX ពណ៌សពាក់ផ្លាកលេខភ្នំពេញ1 GT 9942ចំណែកឯជនរងគ្រោះ3នាក់ផ្សេងទៀតគឺត្រូវបានកំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យចាឯកជនសូគាដែលស្ថិតនៅចាក្រោយមន្ទីរពេទ្យសង្គ្រោះបន្ទាន់ម្នាក់ផងដែរចាអ្នកទាំង3នាក់ដែលបានជិះម៉ូតូ Mac LED ពណ៌សពាក់ផ្លាកលេខភ្នំពេញចា1 CM 757គត់សមត្ថកិច្ចដដែលក៏បានបញ្ជាក់ដឹងថាក្រោយពីធ្វើការវាស់វែងរួចម៉ូតូទាំងពីរគ្រឿងត្រូវបានប្រគល់ទៅរក្សាទុកនៅការិយាល័យចរាចរណ៍ជើងគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញចា៎នឹងការចែកសាកសពទៅកាន់សមត្ថកិច្ចគ្រប់គ្រងជូនទៅកាន់ក្រុមគ្រួសារធ្វើបុណ្យទៅតាមប្រពៃណី